ងប្អូននេះខ្ញុំវាយក្លែនហើយបាទនេះហ្នឹងហើយគេទៀតខ្ញុំនឹងប្រាប់បងប្អូនពីរបៀបដូរខ្លាក្លែនអាចលេងផ្ទះទីDownload anti. Nào mình nhập vào mua mình.